ទោះសារិកិច្ចទាំងទីមេត្រីតទៅតោងជាមួយនឹងកម្មវិធីកីឡាអន្តរជាតិមួយពេញទៀតក្លឹបបាល់តតហូឡង់អាហ្សាក់គៀនឹងនាំយកកីឡាករខ្សែបម្រើកណ្ដាលសញ្ជាតិអង់គ្លេសហាន់ដ슨មកពីក្លឹបអារ៉ាប៊ីសាឌីតអាលអតិហ្វាក់កីឡាករខ្សែបម្រើសញ្ជាតិអង់គ្លេសជូដិនហាន់ដ슨ខិតជិតនឹងចូលរួមជាមួយនឹងក្លឹបហូឡង់អាហ្សាក់ក្នុងលក្ខខណ្ឌជាជនត្រៃបន្ទាប់ពីចំណាយរយៈពេល7.6ខែលេងនៅក្នុងលីកអារ៉ាប៊ីសាឌីតជាមួយនឹងក្លឹបអាលអតិហ្វាក់ នេះបើយោងតាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី18ខែមករាឆ្នាំ2024ការត្រៀមរៀបចំបាននឹងកំពុងធ្វើឡើងសម្រាប់ការទៅដល់របស់លោកនៅក្លឹបដែលមានមូលដ្ឋាននៅក្នុងទីក្រុង Amsterdam ប៉ុន្តែកិច្ចព្រមព្រៀងមិនទាន់បានសម្រេចនៅឡើយនោះទេក្លាក៏ខ្សែបម្រើវ័យ33ឆ្នាំរូបនេះបានចុះកិច្ចសន្យារយៈពេល3ឆ្នាំដោយមានតម្លៃខ្លួន70ម៉ឺនផោនក្នុងមួយសប្តាហ៍នៅក្លឹប Al-Athifaq នៅពេលដែលលោកបានចាកចេញពីក្លឹប Liverpool ក្នុងកិច្ចប្រមព្រៀងដំឡែក12លានផោនកាលពីខែកក្កដាឆ្នាំមុនយ៉ាងណាមិញតាមសេចក្តីរាយការណ៍បានដឹងថា Jordan Henderson មិនសប្បាយចិត្តហើយចង់វិលត្រឡប់ទៅលេងនៅអឺរ៉ុបវិញគណៈកិត្តមុខដល់ពេលនេះទើបតែបានបង្រឆាយខ្លួន17លើកប៉ុណ្ណោះក្នុងលីក Saudi Pro League ក្លឹប Al-Taawoun Holong Azah បានស៊ូទ្រាំជាមួយនឹងយុទ្ធនាការដ៏លំបាកដែលគិតមុខដល់ពេលនេះពួកគេកំពុងស្ថិតនៅចំណាត់ថ្នាក់ទី5ក្នុងតារាងលីក RLCVZ និងមាន23ពិន្ទុពីក្រោយក្លឹបនាំមុខ PSV អាចហៅរដូវកាលនេះប្រសិនបើកិច្ចព្រមព្រៀងអាចបញ្ចប់បានឆាប់រហ័សមានន័យថាខ្សែបំរើកណ្ដាលဟដ슨អាចនឹងបង្ហាញខ្លួនជាលើកដំបូងរបស់លោកសម្រាប់ក្លឹបយកនៅ Holong Azax លេងទូនៅក្លឹប OKC Wolfweg ក្នុងលីក Erik DVC នៅថ្ងៃទី7សប្ដាហ៍នេះ